សួស្តីលោកអ្នកនាងជាទីមេត្រីខ្ញុំហាសានសូមជម្រាបសួរពីរដ្ឋអេធនីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកជាងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយនៃសារព័ត៌មាន The Cambodia Daily ជាភាសាខ្មែរផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងតាមគេហទំព័រសម្រាប់យប់ថ្ងៃប្រហោះប្រពិេសកើតខែភេត្របុត្រ ឆ្នាំថ្ថបัญចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី21ខែកញ្ញាគ្រិស្តសករាជ2023ជាបឋមសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃ សួរព័ត៌មានថាវិស័យសារពរមានបដោតលើគុណភាពក្រមសិលធម៌តឡការក្រមគំពេញកាត់ទោសលោកថៃសេថាឲ្យជាប់ពន្ធនាគារជាមួយឆ្នាំក្រសួងមហាផ្ទៃតម្រូវឲ្យគណៈបញ្ញាទំនើបចោះបញ្ជីដើម្បីអាចធ្វើសកម្មភាពរាជចរថាវិบาลសម្រាប់យកថ្ងៃទី26ខែឧសភាឆ្នាំ2024ដើម្បីបោះឆ្នោតរើសក្រុមប្រក្សសាររាជធានីក្រុងខណ្ឌខេត្តស្រុក នៅឯមហាសន្និបាតអង្គការសហប្រជាជាតិប្រទេសជាប់បំណុលវណ្កោទៀនទាឲ្យម្ចាស់បំណុលបន្តថយការប្រាក់និងពុជាការសងបំណុលជាបន្តទៅនេះសូមជួនពលរា民ពាស្តារដ្ឋមន្ត្រីក្រសួងពលរា民បានលើកឡើងថាវិស័យសារពរ民នៅប្រទេសកម្ពុជាផ្ដោតជាសំខាន់ទៅលើគុណភាពសារពរ民ដែលសម្ដៅធ្វើយ៉ាងណាឲ្យមានគុណភាពស៊ីជម្រៅជាពិសេសពង្រឹងក្រមសិលធម៌វិជ្ជាជីវៈដល់អ្នកសារពរ民ឲ្យកាន់តែរឹងមាំ រដ្ឋមន្ត្រីក្រសួងព័ត៌មានដែលទៅឡើងកាន់តំណែងថ្មីលោកមេតភក្ត្រាលើកឡើងក្នុងចំណុចជាមួយលោក Joseph Sowoa អ្នកសម្រួលតំណែងពីអង្គការសហប្រជាជាតិប្រចាំប្រទេសកម្ពុជាកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2023នេះថាប្រទេសកម្ពុជានឹងរៀបចំឲ្យមានស្តង់ដារប្រតិបត្តិរួមមួយសម្រាប់អ្នកសារព័ត៌មានទាំងអស់ឲ្យអនុវត្តប្រកបដោយវិជាជីវៈនិងមានគុណភាព ដើម្បីការពីដល់អ្នកសារព័ត៌មានជាពិសេសពង្រឹងគុណភាពសារព័ត៌មានឲ្យបានល្អថែមទៀតលោកនេតភក្ត្រាលើកឡើងថាកិច្ចការអធិភាពនៃក្រសួងព័ត៌មានសម្រាប់រដ្ឋាភិបាលថ្មីនេះគឺការធ្វើទំនើបកម្មស្ថាប័នរដ្ឋាភិបាលទំនើបពង្រឹងសមត្ថភាពមន្ត្រីនិងការបណ្ដុះបណ្ដាលដល់អ្នកសារព័ត៌មានដើម្បីបង្កើតធនធានមនុស្សផ្នែកសារព័ត៌មានឲ្យកាន់តែសម្បូរបែបនិងប្រកបដោយគុណភាពនៅក្នុងប្រទេសកម្ពុជា ដែលនឹងត្រូវអនុវត្តចាប់ពីឆ្នាំ2023នេះតទៅម្ដងកាលពីថ្ងៃទី5ខែមេសាឆ្នាំ2023ក្រសួងព័ត៌មានបានបញ្ចេញសេចក្តីរីការរបស់ខ្លួនថាប្រទេសកម្ពុជាបានបើកឲ្យមានសិទ្ធិសេរីភាពបញ្ចេញមតិនិងសេរីភាពខាងសារព័ត៌មានយ៉ាងទូលំទូលាយដោយសារតែបច្ចុប្បន្ននេះសារព័ត៌មានដែលបានចុះបញ្ជីនៅក្រសួងព័ត៌មានចំនួនដល់ទៅជាង600អង្គភាពគីហៈទំព័រនិងទូរទស្សន៍អនឡាញ មានចំនួន878អង្គភាពវិទ្យុ FM ដែលកំពុងដំណើរការផ្សាយមានចំនួន221ស្ថានីយ៍និងទូរទស្សន៍ផ្សាយផ្ទាល់មានចំនួនរហូតដល់ទៅជា190ស្ថានីយ៍ទោះជាបែបនេះក្តីអង្គការអ្នកសារព័ត៌មានគ្មានព្រំដែន Reporters Without Borders បានដាក់ចំណាត់ថ្នាក់សេរីភាពសារព័ត៌មាននៅប្រទេសកម្ពុជាសម្រាប់ឆ្នាំ2022ស្ថិតក្នុងលំដាប់លេខរៀងទី142ក្នុងចំណោមប្រទេស180 ដែលជាចំណាត់ថ្នាក់ដកអាក្រក់មួយក្រោយពីរកឃើញថាប្រព័ន្ធផ្សព្វផ្សាយអេក្គីរិកនៅប្រទេសកម្ពុជាត្រូវបានបំភ្លេចបំផ្លាញនិងបោះសំអាតដោយរាជរដ្ឋាភិបាលកម្ពុជាចាប់តាំងពីអំឡុងឆ្នាំ2017ក្នុងឆ្នាំ2018រហូតមកដែលធ្វើឲ្យសេរីភាពសារព័ត៌មាននៅប្រទេសកម្ពុជាបន្តធ្លាក់ចុះជាបន្តបន្ទាប់រហូតមកដល់ពេលនេះ សកម្មជនសហគមន៍ខ្មែរនៅក្នុងទីក្រុងឡងប៊ីចនៃរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកមួងណារ៉េតបានលើកឡើងក្នុងកម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodian Daily កាលពីរសៀលថ្ងៃទី20ខែកញ្ញាថាសារព័ត៌មាននៅប្រទេសកម្ពុជាសប្តាហ៍នេះមានច្រើនតែបរិមាណប៉ុន្តែខ្វះគុណភាពព្រោះថាសារព័ត៌មានភៀចច្រើននៅក្នុងស្រុកមិនបានជួយផ្តល់ព័ត៌មានពិតដែលកំពុងកើតឡើងក្នុងសង្គមជុំវិញការធ្វើទុកបុកម្នាញ់ឬប្រជាពលរដ្ឋនោះទេ លោកមុងណារ៉េតលើកឡើងថាមុខនីតិអង្គភាពសារពតមិញគឺត្រូវស៊ើបអង្កេតលឺចំណុចអវិជ្ជមាននានាដែលកើតឡើងក្នុងសង្គមប៉ុន្តែសារពតមិញនៅប្រទេសកម្ពុជាក្រោមការគាបសង្កត់ពីរាជរដ្ឋាភិបាលគឺมันបានបំពេញមុខនីតិរបស់ខ្លួនឲ្យបានត្រឹមត្រូវឡើយគឺត្រឹមតែចោះផ្សាយលើកសរសើរអ្នកមានអំណាចតែប៉ុណ្ណោះក្នុងនោះជាក់ស្ដែងសារពតមិញខ្លះបានសរសើរលោកហ៊ុនម៉ាណែតដែលទៅចូលរួមកិច្ចប្រជុំអាស៊ានថាជាតារារះនៅវេទិកាអាស៊ាន គណៈលោកហ៊ុនម៉ាណែតគ្មានគុណសម្បត្តិអវ័យសោះចម្ពោះអាស៊ានក្រោយពីឡើងជានយោបាយរដ្ឋមន្ត្រីនៃប្រទេសកម្ពុជាក្នុងរយៈពេលខ្លីនេះចំណែកឯអតីតប្រធាន அமைச்ச មណ្ឌលកម្ពុជាដើម្បីប្រព័ន្ធសັບស្ាយឯករាជ CCM លោកប៉ាងួនធៀងបានលើកឡើងក្នុងកម្មវិធីពិភាក្សានេះដែរថាប្រទេសកម្ពុជាសប្តាហ៍ថ្ងៃនេះកំពុងធ្លាក់ចូលទៅក្នុងវិបត្តិសង្គមធំមួយក្នុងចំណោមវិបត្តិធំធំជាច្រើនទៀតគឺការបាត់បង់សារពរមិនឯករាជ ហើយការបាត់បង់ប្រព័ន្ធផ្សព្វផ្សាយអេកេរិកគឺជាការខាត់បង់ប្រយោជន៍យ៉ាងធំសម្រាប់សង្គមជាតិនឹងធ្វើឲ្យប្រជាពលរដ្ឋបាត់បង់នៅព័ត៌មានពិតទាំងស្រុងតែទៀតជាពិសេសគឺតកតងការជ្រើសរើសមេដឹកនាំតែម្ដងលោកប៉ាងហ៊ុនទៀងលើកឡើងថាបារីចរដ្ឋាភិបាលចង់ឲ្យសេរីភាពសារពត៌មាននៅប្រទេសកម្ពុជាមានភាពល្អប្រសើរឡើងវិញគឺមានតែបើកលំហដល់ប្រព័ន្ធផ្សព្វផ្សាយអេកេរិកអាចដំណើរសកម្មភាពឡើងវិញតែបណ្ណោះ ប៉ុន្តែបើរៀបចំរដ្ឋភិបាលរដ្ឋបន្តឹងសារព័ត៌មានអន្តរជាតិដោយសប្តាហ៍នេះអ្នកដែលទទួលរងនូវឥទ្ធិពលអាក្រក់នេះគឺមានតែប្រជាជាតិនិងប្រជាពលរដ្ឋប៉ុណ្ណោះទាក់ទងនឹងបញ្ហានេះអង្គការអ្នកសារព័ត៌មានព្រំដែនទូទាំងបង្ហាញសេចក្តីរាយការណ៍របស់ខ្លួនកាលពីពេលកន្លងទៅថាពលរដ្ឋនៃប្រទេសកម្ពុជាអាចទទួលបានពលរដ្ឋតែពីស្ថាប័នដែលស្និទ្ធនឹងនយោបាយរដ្ឋមន្ត្រីហ៊ុនសែនតែប៉ុណ្ណោះជាក់ស្តែងកូនស្រីរបស់ហ៊ុនសែនគឺអ្នកស្រីហ៊ុនម៉ាណាត្រូវគេរົບឃើញថា ជាប្រធានក្រុមហ៊ុនដ៏ធំសម្បើមមួយដែលកាន់កាប់ក្សែតទស្សនាវដ្តីស្ថានីយវិទ្យុបណ្ដាញទូរទស្សន៍និងគេហទំព័រអ៊ីនធឺណិតនៅប្រទេសកម្ពុជាទាំងអស់ដូចជាសារព័ត៌មាន Fresh News ជាដើមដែលជាស្ថាប័នខុសច្បាប់នយោបាយឲ្យបាក់កណ្ដាលអំណាចរបស់លោកហ៊ុនសែនសប្ដាហ៍នេះកាលពីឆ្នាំ2018សេរីភាពសារព័ត៌មាននៅប្រទេសកម្ពុជាបានជាប់ចំណាត់ថ្នាក់លេខ142ឆ្នាំ2019ជាប់លេខ143 កាលឆ្នាំ2020និងឆ្នាំ2021បានជាប់ចំណាត់ថ្នាក់លេខ144ពីរឆ្នាំជាប់គ្នាដោយឡែកឆ្នាំ2022ប្រទេសកម្ពុជាបានវិលទៅរកចំណាត់ថ្នាក់លេខ142ដូចឆ្នាំ2018វិញដែលជាឆ្នាំដែលរដ្ឋធានាពិបាលកម្ពុជាបោះសម្អាងអ្នកសារព័ត៌មានអេកេរិកគ្មានសល់នៅក្នុងប្រទេស សាឡាដំងរាជធានីភ្នំពេញបានបានដំណទាទុសអនុប្រធានគណៈបកភ្លើងទៀនលោកថៃសេថាឲ្យជាប់ពន្ធនាគារជាង1ខែក្នុងសំណុំរឿងសេសសាយគ្មានប្រាក់ឬសាច់ស្អុយគណៈសំណុំរឿងញុះញង់តុលាការនិងប័កសវនាកាខេត្តតុលាការមុខនេះវិញការប្រកាសសាលក្រមនេះធ្វើឡើងបន្ទាប់ពីចៅក្រមជំនុំជម្រះសាឡាដំងរាជធានីភ្នំពេញអ្នកស្រីឈុនដារីបានប័កសវនាកាជំនុំជម្រះសំណុំរឿងអនុប្រធានគណៈបកភ្លើងទៀនលោកថៃសេថាកាលពីព្រឹកថ្ងៃទី6ខែកញ្ញា ក្រមជំរំជំរេះសាឡាដំងរាជធានីភ្នំពេញអ្នកស្រីឈុនដារីនៅថ្ងៃទី21ខែកញ្ញានេះបានប្រកាសសាលក្រមដោយផ្ដំធាទុអនុប្រធានគណៈបព្វព្រឹងទានលោកថៃសេថាឲ្យជក់ពន្ធនីកាចំនួន18ខែក្រៅប័តចៅប្រកណ្ណមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួយដូរបានឬចិញ្ចាច់អត់ប្រាក់ ក្រៅពីផ្ដំទាទូសហើយអ្នកស្រីឈុនដារីក៏បានបង្កប់ឲ្យលោកថៃសេដ្ឋាសងសំណងរដ្ឋបពវិនីទៅកាន់ដើមបំណឹងប្រមាណ30000ដុល្លារនិងសងជំងឺចិត្តដល់ដើមបំណឹងរដ្ឋបពវិនីដល់ដែរចំនួន5លានរៀលព្រមទាំងបង្កប់ឲ្យលោកថៃសេដ្ឋាបង់ប្រាក់ពីនៃចោររត់ចំនួន3លានរៀលបន្ថែមទៀតផង periyb lok thai sittha nang ne control lok ruam teang anuprathean kanapak phleung tien lok rong chon phang no ban chat tuk ka samraich robos chau krom sala rambong riet ethi ni phnom peing ne tngai ni tha chi rueng ayutthaya periy anuprathean kanapak phleung tien lok thai sittha ke lok srey thach sok borani thloap leuk laeng tha riek peal chop ne khnong pun thani ke ni sokkapheap robos swa mai ne srey kan tae trut trom doy sa mon ban totuol ka phiebal chmuu doy ne khang krau ស្រាប់ពេលដែលស្វាមីលោកស្រីក៏ពងមានជំងឺបេះដូងនិងជំងឺប្រចាំកាយផ្សេងទៀតផងដែរនោះក្រៅពីរឿងចេញសាយស្អុយឬសាយអត់ប្រាក់លោកថាច់សិថាក៏ត្រូវបានសាឡាដំបងរាជជាទីនេះភ្នំពេញចោទពីបទញុះញង់បង្កឲ្យមានភាពវឹកវរក្នុងសង្គមនិងបទញុះញង់ឲ្យមានការរើសអើងពូជសាសន៍បន្ថែមទៀតដែរបន្ទាប់ពីលោកនិយាយអំពីនយោបាយនិងប្រវត្តិសាស្ត្រប្រទេសកម្ពុជាជាមួយពលករនៅប្រទេសកូរ៉េខាងត្បូងកាលពីដើមឆ្នាំ2023ការចោទប្រកាន់នេះ គឺក្នុងហេតុផលថាលោកថៃសិដ្ឋាបាននិយាយអំពីប្រវត្តិសាស្ត្រថ្ងៃ7មករា1979ថាជាថ្ងៃយួនឈ្លានពានការសងស្ទ oub មិត្តភាពកម្ពុជាវៀតណាមធ្វើឲ្យបែកបាក់ជាតិនិងនិយាយអំពីប្រវត្តិនៃការក่อកើតគណៈបកប្រជាជនកម្ពុជា ជាពោះសំណុំរឿងតាំងពីនេះតឡការក្រុងនឹងបើកសវនាការនៅថ្ងៃទី21ខែកញ្ញានេះដែរប៉ុន្តែក្រោយពីប្រកាសសាលក្រុមសំណុំរឿងចិញ្ចសាយស្អុយនេះព្រឹកនេះរួចតឡការក៏សម្រេចលើកពេលទៅបើកសវនាការនៅថ្ងៃទី18ខែតុលាខាងមុខនេះវិញអនុប្រធានគណៈបព្វភ្លើងទៀនលោកថៃសេដ្ឋាត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីខែមករាឆ្នាំ2023ការចាប់ខ្លួននេះធ្វើឡើងតាមបណ្ដឹងរបស់ក្រុមហ៊ុនរិនឆាយផនសော့ ដែលបានប៉ិងលោកបន្ទាប់ពីលោកថៃសិដ្ឋាបានខ្ចីប្រាក់ពីក្រុមហ៊ុនមួយនេះចំនួន20,000ដុល្លារអំឡុងឆ្នាំ2011និងឆ្នាំ2012ប៉ុន្តែបើតាមមេធាវីកាគីក្តីឲ្យលោកថៃសិដ្ឋាអះអាងថាប្រាក់ដែលកូនក្តីរបស់លោកចំเปียក្រុមហ៊ុនរិនឆាយនៅសល់តែ5,000ដុល្លារទៀតតែប៉ុណ្ណោះយោងតាមសេចក្តីរាយការណ៍ពីក្រសួងពាណិជ្ជកម្មក្រុមហ៊ុនរិនឆាយផន shop នេះបានចុះបញ្ជីពាណិជ្ជកម្មផ្លូវការក្នុងក្រសួងពាណិជ្ជកម្មកាលពីខែតោឡាឆ្នាំ2015 ម្ចាស់ក្រុមហ៊ុនលោក Hai Van Rin ត្រូវគេដឹងថាជាមនុស្សជិតស្និទ្ធនឹងគណៈបកប្រជាជនកម្ពុជាក្រោយពីការកាប់ក្រុមហ៊ុន Rin Chai Phon សពហើយលោក Hai Van Rin ក៏ជាម្ចាស់ក្រុមហ៊ុន Dinit Commercial ដែលមានទីតាំងនៅសង្កាត់ទំនប់ទឹកខណ្ឌចំការមនរាជធានីភ្នំពេញថែមទៀតក្រុមហ៊ុននេះចូលបញ្ជីនៅក្រសួងពាណិជ្ជកម្មកាលពីចុងខែមីនាឆ្នាំ2014សប្តាហ៍នេះក្រុមហ៊ុន Dinit Commercial នេះគ្រប់គ្រងដោយអ្នកស្រី D Sokhi ជាកូនស្រីអតីតៈស្នងការនគរបាលជាតិហុកឡងឌីហើយក៏ត្រូវជាភារកិច្ចយោហ៊ុនម៉ាណិតដែលជាកូនប្រុសទី2របស់លោកហ៊ុនសែនថងដែរក្រសួងមហាផ្ទៃតែងទីឲ្យតំណែងស្ថាបនិកកណបបញ្ញាទំនើបត្រូវរៀបចំបែបប័ត្រនឹងបំពេញលក្ខខណ្ឌដោយចោះបញ្ជីនៅក្រសួងមហាផ្ទៃដើម្បីទទួលបានសុខបុលភាពនិងធ្វើសកម្មភាពដោយស្របច្បាប់ក្នុងឋានៈជានីតិបុគ្គលតំណែងស្ថាបនិកកណបបញ្ញាទំនើបលោកអឹមស៊ូនិត បានដាក់លិខិតទៅអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងកាលពីដើមខែសីហាឆ្នាំ2023ដោយស្នើសុំបង្កើតគណៈបកបញ្ញាទំនើបសសេអសកាត់ថាកបតឆ្លើយតបនឹងសំណើនេះក្រសួងមហាផ្ទៃបានណែនាំទៅគណៈបកបញ្ញាទំនើបមានទីស្នាក់ការកណ្តាលស្ថិតនៅផ្ទះលេខ99ផ្លូវសេភូមិភូឯមសង្កាត់កូរកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញ ត្រូវរៀបចំបែបប័ត្រនិងបំពេញលក្ខខណ្ឌស្នើទៅសុំចុបអាជ្ញានៅกระทรวงឧហាផ្ទៃស្របតាមកថាខណ្ឌទី2មិត្រា9មិត្រា18ថ្មីមិត្រា19ថ្មីនិងមិត្រា20នៃច្បាប់ស្ដីអំពីគណៈបកនយោបាយស្ដីជូនนําនំពីกระทรวงឧហាផ្ទៃកាលពីថ្ងៃទី18ខែសីហាឆ្នាំ2023ដែលត្រូវត្រូវបានផ្សាយនេះថ្ងៃនេះថាការเตรียมទីដូច្នេះគឺដើម្បីទទួលបានសុខพลភាព នឹងអាចធ្វើសកម្មភាពដោយស្របច្បាប់ក្នុងឋានៈជានីតិបុគ្គលនៅក្នុងរយៈពេល180ថ្ងៃបន្ទាប់ពីបានបង្កើតគណៈបកបញ្ញាទំនើបរួចហើយនោះមេត្រា182ថ្មីនៃច្បាប់ស្តីពីគណៈបកនយោបាយចែងថាពលរដ្ឋទាំងពីរភេទដែលមានសញ្ជាតិខ្មែរពីកំណត់និងមានអាយុយ៉ាងតិច25ឆ្នាំអាចធ្វើជាប្រធានឬអនុប្រធាននៃគណៈបកនយោបាយឬធ្វើជាសមាជិកនៃអង្គការដឹកនាំនៃគណៈបកនយោបាយបាន។ ប្រធាននិងអនុប្រធាននៃគណៈបុណិយោបាយនិងសមាជិកនៃគណៈកម្មាធិការនយោបាយឬគណៈកម្មាធិការអចិន្ត្រៃយ៍ឬអង្គការសមមូលក្នុងគណៈកម្មាធិការនយោបាយឬគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈបុណិយោបាយមិនត្រូវជាបុគ្គលដែលជាតន្តិដ្ឋជាប់ទោសដាក់ពន្ធនាគារពីបទអក្រက်ឬបទមកឈំដោយគ្មានការព្យួរទោសឡើយជាដំបូង ចំណែកឯមេត្រា19ថ្មីចែងថាក្នុងរយៈពេលយ៉ាងយូរ180ថ្ងៃបន្ទាប់ពីគណៈបដិយោបាយត្រូវបានបង្កើតឡើងស្របតាមមេត្រា9នៃច្បាប់នេះគណៈបដិយោបាយនោះត្រូវស្នើចុះបញ្ជីនៅกระทรวงមហាផ្ទៃដើម្បីទទួលបានសុពលភាពនិងអាចធ្វើសកម្មភាពបានដោយស្របច្បាប់ក្នុងឋានៈជានីតិបុគ្គលដោយត្រូវមានសមាជិកយ៉ាងតិច4000នាក់និងត្រូវបំពេញបែបបត់និងលក្ខខណ្ឌដូចមានចែងក្នុងមេត្រា20នៃច្បាប់នេះ ទោះបីជាក្រសួងមហាផ្ទៃបានណែនាំដូចនេះហើយក្តីប៉ុន្តែអាជ្ញាធរខេត្តបន្ទាយមានជ័យមានជ័យការពីថ្ងៃទី8និងទី9ខែកញ្ញាឆ្នាំ2023បានចាប់ខ្លួនមន្ត្រីប៉ព្លឿនទៀនចំនួន6នាក់នឹងបញ្ជូនទៅតុលាការដោយចោទប្រកាន់អំពីបាត់យុយងពាក់ព័ន្ធនឹងរឿងប្រមូលสนามមេដៃប្រជាពលរដ្ឋបង្កើតគណៈប្រតិភិដ្ឋីមន្ត្រីប៉ព្លឿនទៀនទាំង6នាក់នោះមានលោកសិនវឌ្ឍាប្រធានខេត្តហើយលោកទេពសម្បត្តិវឌ្ឍនៈអនុប្រធានស្រុកមង្គលបុរី លោកលងลาวีអនុប្រធានខេត្តនិងលោកទួតវាសនាប្រធានស្រុកមគលបរិទ្ធរួមទាំងលោកឈុំស៊ីណាតនិងលោកវ៉ាន់ស៊ីអ៊ីវកាលបន្តធ្វើទុកបុកម្នេញលื้อសកម្មជនគណៈបកនយោបាយនិងសកម្មជនសង្គមក្រោមរដ្ឋាភិបាលអាណត្តិទី7ដឹកនាំដោយលោកហ៊ុនម៉ាណែតនេះត្រូវសាធារណជននិងអ្នកឃ្លាំមើលឫគុណថារបបដឹកនាំដោយលោកហ៊ុនម៉ាណែតក៏មិនខុសពីឪពុករបស់លោកគឺលោកហ៊ុនសែនដែរដែលបានប្រើប្រាស់ប្រព័ន្ធតូឡាការ ធ <mí> ្វើតុបបុកមនិញលើក្រុមបកប្រជាឆាំងដើម្បីបង្ខំឲ្យពួកគេចុះចូលជាមួយគណៈបកប្រជាជនកម្ពុជា។លោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកឲ្យបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេស។ លោកណេនៀងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកណេនៀងយល់ថាសាព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកណេនៀងជួយត្រត្រូវដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate សូមអរគុណ រីចរដ្ឋាភិបាលប្រទេសកម្ពុជាបានសម្រេចយកថ្ងៃទី26ខែឧសភាឆ្នាំ2024ជាថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌសម្រាប់អាណត្តិទី4នាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែបានចេញសេចក្តីសម្រេចកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2023ឲ្យរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីមុខងារសាធារណៈនិងប្រធានស្ថាប័នពាក់ព័ន្ធ អន្តរជាតិនៃសេចក្តីសម្រាប់នេះដោយការទទួលខុសត្រូវខ្ពស់ដើម្បីរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុងខណ្ឌខេត្តស្រុកដោយកំណត់យកថ្ងៃអាទិត្យទី26ខែឧសភាឆ្នាំ2024ជាការបោះឆ្នោតលើកទី4សម្រាប់រដ្ឋាភិបាលថ្មីនេះការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខេត្តក្រុងស្រុកខណ្ឌធ្វើឡើងទៅតាមអាណត្តិរបស់ខ្លួនដែលមានរយៈពេល5ឆ្នាំរងដែលគេហៅថាការបោះឆ្នោតអសកល ដើម្បីជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកនិងក្រុមប្រឹក្សាខណ្ឌដែលមានសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងតំណែងជាង10000អ្នកស្ថិតក្នុងឃុំសង្កាត់ជាង1600ឃុំសង្កាត់នៅទូទាំងប្រទេសជាអង្គបោះឆ្នោតនេះកាលពីថ្ងៃទី30ខែមករាឆ្នាំ2019គណៈកម្មការជាតិរៀបចំការបោះឆ្នោតកោជបបានចេញសេចក្តីជូនដំណឹងស្តីពីការកំណត់ចំនួនសមាជិកក្រុមប្រឹក្សារាជធានីខេត្ត ក្រមព្រ <es> ឹក្សាក្រុងក្រមព្រឹក្សាស្រុកនិងក្រមព្រឹក្សាខណ្ឌក្នុងអាណត្តិទី3ថាចំនួនសមាជិកក្រមព្រឹក្សារាជធានីខេត្តមានចំនួន559នាក់ຄະນະសមាជិកក្រមព្រឹក្សាក្រុងក្រមព្រឹក្សាស្រុកនិងក្រមព្រឹក្សាខណ្ឌមានចំនួនជាង3500នាក់ក្នុងនោះគឺមានរាជធានីខេត្តចំនួន25ក្រុងចំនួន27ស្រុក162ខណ្ឌ14ឃុំជាង1400សង្កាត់241 និងភូមិចិត្ត14400ភូមិទូទាំងប្រទេសទោះជាយ៉ាងណាក៏ដោយចំនួនស្រុកក្នុងក្រុងបังកើនឡើងបន្ថែមបន្ទាប់ពីរាជរដ្ឋាភិបាលបានចេញអនុក្រឹត្យបង្កើតក្រុងក្នុងស្រុកក្នុងខេត្តចំនួន3បន្ថែមទៀតដូចជាក្រុងអរេក្ស័បនិងក្រុងសំពៅពូនក្នុងខេត្តកណ្ដាលក្រុងអដុងមានជ័យនិងស្រុកសាមគ្គីមានជ័យក្នុងខេត្តកំពង់ស្ពឺព្រមទាំងស្រុកអូរគ្រៀងសែនជ័យក្នុងខេត្តក ੍ਰ ច្ចេះផងដែរ គណៈសមាជិកក្រុមប្រឹក្សាក្រុងក្រុងប្រសាស្រុកក៏បានកើនឡើងដែរក្នុងនោះក្រុងអរេក្សាត់មានសមាជិកក្រុមប្រឹក្សា19នាក់គណៈក្រុងសំពៅពូនក៏មានចំនួនក្រុមប្រឹក្សា19នាក់ដែរចំណែកឯក្រុងអដុងមានជ័យមានចំនួនសមាជិកក្រុមប្រឹក្សា17នាក់និងស្រុកសាមគ្គីមូនីជ័យមានចំនួនសមាជិកក្រុមប្រឹក្សា19នាក់រីឯស្រុកអូគ្រៀងសែនជ័យមានចំនួនសមាជិកក្រុមប្រឹក្សា15នាក់បន្ថុសហើយស្រុក ក្រុងតាម5ដែលទើបនឹងបំបែកថ្មីនេះត្រូវបានរៀបចំឲ្យមានការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុករួចរាល់ហើយកាលពីដើមខែមេសាឆ្នាំ2023កន្លងទៅនេះចាប់តាំងពីមានកិច្ចប្រជុំព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឆ្នាំ1991មកប្រទេសកម្ពុជាបានទទួលយករបបប្រជាធិបតេយ្យសេរីពហុបកដោយការបោះឆ្នោតជ្រើសរើសមេដឹកនាំនិងមន្ត្រីនៅមូលដ្ឋានរបស់ខ្លួនដូចជាការបោះឆ្នោតជ្រើសតាំងតំណែងនាយការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភា បោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌនិងបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ជាដើមដែលមានអាណត្តិ5ឆ្នាំដូចដូចគ្នាប្រទេសកម្ពុជាបោះឆ្នោតអសកលជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកនិងក្រុមប្រឹក្សាខណ្ឌបាន3ដងរួចមកហើយគណៈកម្មការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្របានធ្វើឡើង7អាណត្តិចំណែកឯការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាធ្វើឡើងបាន3ដងដែរ ចំណែកឯការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាគុំសង្កាត់បានធ្វើឡើង6ដងមកហើយដែរមន្ត្រីសង្គមស៊ីវិលនៃសមាគមការពីយសិទ្ធិមនុស្សអាក់ហុកលោកសឹងសែងកាណូណាបានលើកឡើងកាលពីពេលថ្មីៗនេះថាពិតមែនតែកម្ពុជាបានឆ្លងកាត់ការបោះឆ្នោតអស់ជាច្រើនអាណត្តិប៉ុន្តែការបោះឆ្នោតដែលសហគមន៍អន្តរជាតិចាត់ទុកថាជាការបោះឆ្នោតដែលប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌គឺមានតែការបោះឆ្នោតអាណត្តិទី1នៅឆ្នាំ1993ដែលរៀបចំដោយអង្គតបណ្ណ គណៈកម្មាធិការបោះឆ្នោតក្រៅៗមកទៀតត្រូវរងនៅការរិះគន់ថាជាការបោះឆ្នោតដែលរងនៅការគម្រាមកំហែងពីសំណាក់បកកាន់អំណាចគ្រប់អាណត្តិលោកនេនីងជាទីមេត្រីជាបន្តទៅទៀតនេះសូមជូនព័ត៌មានអន្តរជាតិមហាសន្និបាតអង្គការសហប្រជាជាតិដែលចាប់ផ្ដើមកិច្ចប្រជុំរបស់ខ្លួនរយៈពេល3ថ្ងៃមកនេះ ដែលនឹងបិទបញ្ចប់នៅថ្ងៃទី26ខែកញ្ញាគេសង្កេតឃើញរបៀបវិរៈនៃអង្គមហាសន្និបាតនេះបដោតទៅលើគោលដៅនៃការជួយដល់ប្រទេសទាំងឡាយណាដែលជួបវិបត្តិទាំងវិបត្តិមនុស្សធម៌និងវិបត្តិដោយសារគ្រោះមហន្តរាយនិងវិបត្តិដោយភាពក្រីក្រក្រក្នុងករណីដែលគេថាប្រទេសធ្លាក់ក្នុងបំណុលរវ៉ាន់ដានៅថ្ងៃនេះដល់វិញប្រទេសរវ៉ាន់ដាឡើងថ្លែងទៅកាន់អង្គមហាសន្និបាតប្រធានតំណាងនៃប្រទេសរវ៉ាន់ដាគឺលោកប៉ូលកាហ្គាំ បានថ្លែងថាពិភពលោកដាក់គោលដៅអភិវឌ្ឍសហសវតសម្ដៅកាត់បន្ថយភាពក្រីក្រលើប្រជាជននិងកាត់បន្ថយរាល់វិបត្តទាំងឡាយណាដែលនាំឲ្យមានការរារាំងស្ទះដល់ការអភិវឌ្ឍប្រទេសប៉ុន្តែទីបំផុតប្រទេសក្រីក្រមួយចំនួននៅលើពិភពលោកគឺប្រទេសខ្លះបើទោះជាកំពុងអភិវឌ្ឍក៏ដោយតែបើនិយាយអំពីវិបត្តបំលនៃប្រទេសនោះគឺរឺខ្លួនពំរួយនោះទេ សភាឯកការនៃប្រធានាធិបតីរវ៉ាន់ដារូបនេះបានធ្វើឲ្យមានការភ័យបារម្ភផងដែរដល់ប្រទេសកំពុងអភិវឌ្ឍមួយចំនួនដែលកំពុងធ្លាក់ក្នុងបំណុលរវ ан ក។ហើយនឹងប្រទេសមួយចាស់បំណុលដែលចូលរួមប្រជុំក្នុងមហាសន្និបាតអង្គការសហប្រជាជាតិលើកទី78នៅបរីយញូយ៉ក។ប្រទេសមួយចាស់បំណុលនោះគេអាចរាប់មុនគេគឺប្រទេសចិនដែលជាប្រទេសធំមានកូនបំណុលភាកច្រើនបំផុតតែប្រទេសក្រីក្រនិងកំពុងអភិវឌ្ឍ មួយវិញទៀតគេក៏អាចនិយាយបានដែរដល់ប្រទេសសេដ្ឋកិច្ចជឿនលឿនដែលមានប្រាក់សម្រាប់ឲ្យប្រទេសកម្ពុជាអភិវឌ្ឍខ្ចីໂດຍជាក្រុមប្រទេស G7 ជាដើមគឺក្នុងនោះមានសហរដ្ឋអាមេរិកជប៉ុនអាល្លឺម៉ង់អង់គ្លេសបារាំងកាណាដានិងអ៊ីតាលីរីឯម្ចាស់បំរល់ផ្សេងៗទៀតនោះមានដូចជាធនាគារពិភពលោកមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ធនាគារអភិវឌ្ឍអាស៊ី ADB ប្រទេស <hi> នៃប្រជារដ្ឋរវ៉ាន់ដាលោក Paul Kagame បានបញ្តតថាប្រទេសនៅក្នុងទ្វីបអាហ្វ្រិកភាគឆានឥឡូវនេះធ្លាក់ក្នុងបំណុលធនធនណាស់ពីព្រោះតែពិភពលោកជួបវិបត្តិជំងឺរាតត្បាតហើយព្រោះតែពិភពលោកជួបវិបត្តិនៅក្នុងគ្រោះមហន្តរាយនិងជុំក្រោយពិភពលោកជួបវិបត្តិដោយសារសង្គ្រាមលោក Paul Kagame បានថ្លែងដោយតេទូចថាពិភពលោកត្រូវការសន្តិភាពប៉ុន្តែសន្តិភាពគឺត្រូវការតែជួយដល់ប្រទេសដែលធ្លាក់ក្នុងបំណុលផងដែរ ហើយប្រទេសដែលធ្លាក់ក្នុងបំណុលដូចជាប្រទេសរវ៉ាន់ដាជាដើមនេះពិតណាស់ចង់ឃើញម្ចាស់បំណុលបន្ថយការប្រាក់និងពន្ធាការបំណុលប្រយោជន៍ដើម្បីបន្ធូរបន្ថយដល់កូនបំណុលដែលសេដ្ឋកិច្ចរបស់ពួកគេកំពុងរស់ដោយត្រដាប់ត្រដួល។លោកទូតថានៅពេលដែលពិភពលោកជួបវិបត្តិដូចជាករណីសង្គ្រាមគឺមេដឹកនាំពិតជាខ្វាយខ្វល់ប៉ុន្តែពេលខ្លះសង្គ្រាមក៏វាកើតចេញពីភាពអត់ឃ្លានផងដែរ។ លោកតទៅទៀតថាគេត្រូវរកដំណោះស្រាយដល់ប្រទេសដែលធ្លាក់ក្នុងបំណុលបើប្រទេសទាំងនោះមិនអាចងើបពីបំណុលបានទេនោះគឺប្រទេសទាំងនោះក៏ទាញទៅរកវិបត្តិនៅក្នុងសង្គមប្រទេសនោះផងដែរនៅឯមហាសន្និបាតអង្គការសហប្រជាជាតិនៅឆ្នាំនេះប្រទេសដែលគេថាកំពុងអភិវឌ្ឍគឺស្ថិតនៅក្នុងកម្មវិធីអង្គការសហប្រជាជាតិដែលជួយកាត់បន្ថយភាពក្រីក្រក្រក្នុងប្រទេសទាំងនោះតែចុងក្រោយនេះត្រូវគេមើលឃើញថាប្រទេសធ្លាក់ក្នុងបំណុលរវាងកអកគឺច្រើនតែប្រទេសមួយចំនួននៅទ្វីបអាហ្វ្រិកនិងអាស៊ី ប្រទេសពីរនៅក្នុងបណ្ដាអាស៊ីដែលផ្ទុះវិបាកដោយសារថ្្លាក់ក្នុងបំណុលឬខ្លួនប្រមួយគឺប្រទេសសេរីឡង្កានិងប៉ាគីស្ថានប្រទេសទាំងពីរនេះបានថ្្លាក់ក្នុងវិបត្តិសង្គមរហូតដល់ប្រជាជនងើបឡើងបះបោលទម្លាក់រដ្ឋាភិបាលរបស់ខ្លួនព្រោះតែតម្លៃធមពុលដូចជាប្រេងសាំងប្រេងម៉ាស៊ូតអូស្ម័ននិងតម្លៃអគ្គិសនីឡើងថ្លៃខ្លាំងដែលប៉ះពាល់ដល់សក្តីត្រូវការប្រើប្រាស់ប្រចាំថ្ងៃប្រទេសសេរីឡង្កានៅអាស៊ីខាងត្បូងកាលពីឆ្នាំ2020ប្រជាជននៃប្រទេសនេះ bank ទូកបតកម្មយ៉ាងសម្បើមនៅទីក្រុងកូឡុំបូដោយទម្លាក់រដ្ឋាភិបាលរបស់ខ្លួនឯងពីអំណាចហើយទៀមទាឲ្យបញ្ឈប់ការဆောင်បំណុលទៅប្រទេសណាទាំងអស់ដោយត្រូវដោះស្រាយវិបត្តិសេដ្ឋកិច្ចរបស់ខ្លួនឯងឲ្យបានជាមុនសិនទីបំផុតរដ្ឋាភិបាលថ្មីនៃប្រទេសបានសម្្រាច់សំការយកយុទ្ធយលពីម្ចាស់បំណុលដូចជាប្រទេសចិននិងមូលនិធិរូបិយវត្ថុអន្តរជាតិជាដើមដើម្បីសំពន្យាការဆောင်បំណុលទាំងប្រាក់ដើមនិងការប្រាក់ ศรีลังกาជាប្រទេសក្រីក្រមួយក្នុងតំបន់អាស៊ីខាងត្បូងជំពាក់បំណុលចិនធุนធងជាងគេគឺប្រមាណ35000លានដុល្លារសហរដ្ឋអាមេរិកហើយក្រៅពីនោះក៏ជំពាក់បំណុល IMF ជំពាក់បំណុលប្រទេសជប៉ុនប៉ុន្តែមានតែប្រទេសចិនមួយគត់ដែលศรีลังกาជាកូនបំណុលមិនអាចរើខ្លួនមកទល់ពេលនេះចម្ពោះប៉ាគីស្ថានវិញក៏ធ្លាក់ក្នុងបំណុលចិនវ៉ាន់ក៏ដែរទីបំផុតសភានៃប្រទេសនេះទម្លាក់នយោបាយរដ្ឋមន្ត្រីអ៊ីមរ៉ាន់ខាន់ ដែលជាមេដឹកនាំខ្ចីបំលលចិនច្រើនរឹសលុបទោះជាការប្រាក់ខ្ពស់យ៉ាងណាក៏ដោយប្រជាជនប៉ាគីស្ថានផ្ទុះបាតុកម្មក្នុងឆ្នាំ2020ក៏ដោយសារតែតម្លៃប្រេងអ៊ីនធឺណិតស្ទុះឡើងយ៉ាងខ្លាំងធ្វើឲ្យប្រជាជនពិបាកក្នុងការប្រកបមុខរបរកសិកម្មនិងសហគ្រាសរបស់គេក្នុងន័យនេះប្រធានាធិបតីរវ៉ាន់ដាលោកបូលកាហ្គាមបានទទូចឲ្យអង្គមហាសន្និបាតអង្គការសហប្រជាជាតិពិនិត្យឡើងវិញ ការជួយសម្រាលបន្ទុកដល់ប្រទេសទាំងឡាយណាដែលកំពុងធ្លាក់ក្នុងបំណុលឬខ្លួនពម្រួយដោះលោកនេនាងជាទីមេត្រីព័ត៌មានជាតិនិងអន្តរជាតិប្រចាំថ្ងៃនៅពេលនេះចាប់តែប៉ុេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់ទេសនានិងស្តាប់កម្មវិធីភាសាសាព័ត៌មានទិះកម្ពុជាដេលីជារៀងរហូតមកយើងនឹងវិលមកជួបលោកនេនាងទៀតនៅថ្ងៃស្អែកខ្ញុំហាសានសូមជូនពរលោកនេនាងឲ្យបានប្រកបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ទីវិរិត្រ័យ بير តទីនេះវ៉ាស៊ីនតោនសូមជម្រាបលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងបានស្វែងរកកំពុងហ្វេសប៊ុករបស់យើងតាមអាស័យដ្ឋាន www.facebook.com/svd.o.favor.kh សូមព្រឹទ្ធានិជាកាក់បដិពត៌ជីវិតទី2នៃសារព័ត៌មាន Cambodia Daily ឬប្រព័ន្ធអ៊ីនធឺណិតដែលយើងណែនាំមកជូនលោកអ្នកនាងនៅព័ត៌មានដំណើកាសេរីរដ្ឋការលំដាប់បន្តវិទ្យាសួរដេញដោនានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយយោធាសេដ្ឋកិច្ចសិល្បៈវប្បធម៌ការអប់រំខេឡានិងកម្មវិធីជាច្រើនទៀត សារព័ត៌មានកម្ពុជា reach សារព័ត៌មាន agreement ដែលបំរើនិងតាមដានបន្តវិគីវិជីវៈសារព័ត៌មាននិយាយការពិតឥតភ័យខ្លាចប្រាណព្រោះក្នុងទឹះដៅធ្វើវិភេតិទានផ្តល់យុត្តិធម៌សង្គមហើយមិនឋិតក្រោមអិទ្ធិពលបុគ្គលក្រុមបកឬពួកណាមួយនោះឡើយលោកអ្នកនាងទីមេត្រីយើងខ្ញុំសូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនា ការប្រកួតប្រជែងខ្សែសារព័ត៌មាន Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងលើកមកជួបដូកល្ញទៀតនៅខែស្អែកប្រសិនបើលោកល្ញមាននូវសមរយោបល់សូមសរសេរទៅកាន់ការប្រកួតប្រជែងខ្សែរបស់យើងតាមអាស័យដ្ឋាន www.facebook.com/classofiaofavorkh សូមជូនពរលោកល្ញមានឲ្យបានប្រកបតេស្តស្គរស្គរចម្រើនរុទ្ធទិវារីកត្រៃសូមជម្រាបលា